ដើរមកឆ្លងអាទឹកហ្នឹងឆ្លងអាទឹកដែលដែលអាទឹកដែលពីទួលសំបួរមកថ្នល់ជាតិហ្នឹងទឹកតំណេះដូច្នេះហើយខ្ញុំក៏ដើរធម្មតាទេវាផុតពីសមរភូមិមកមានណាគេបាញ់ទៀតទេបាញ់ក៏បាញ់មិនដល់ទេបាញ់ក៏បាញ់យើងថាសន្តិភាពចុះខ្ញុំគាត់ថាឆ្លងពីទួលសំបួរមកផ្លូវតនៀបទឹកហ្នឹងមកតិចតិចមកដល់ហៅផ្លូវជាលេខ2ហ្នឹងមានគុំសកែតាមតាមណែចៅចៅថ្នល់ហ្នឹងកូនស្កែខ្ពស់ពួកនេះខ្ញុំដើរមកគាត់អើតក្បាលមកដេកា75ហ្មងបាញ់ប្រាវប្រាវទាំងភ្លើងតូចទាំងភ្លើងធំជះពីត្រឡប់មកពីត្រឡប់មកចិត្តឯឆ្ងាយដែរប្រហែលជា100 150គីឡូហ្នឹងលោកជះមកព្រោះវាមានព្រៃមានអីតិចតួចតួចដល់អញ្ចឹង។